បាទឥឡូវនេះគឺម៉ោង9 យប់9កន្លះបាទនៅប្រហែលជា9ម៉ោងជាងទៀតគឺយើងនឹងដល់ពេលវេលាដែលយើងត្រឡប់ទៅបដមានជ័យវិញបាទហើយចាចឹងហើយខ្ញុំអត់មានអីនិយាយច្រើនបាទសាច់អត់សូវទេនិយាយតែទៅពេលបានមកលេងផ្ទះម្ដងគឺមានអារម្មណ៍ថាសប្បាយរីករាយខ្លាំងមែនតើដោយសារតែយើងដូចដឹងស្រាប់ខ្ញុំអត់សូវចូលចិត្តនៅឆ្ងាយទេហើយបើកាលខ្ញុំនៅធ្វើ CO និយាយប្រាប់បងប្អូនអរគ្នាគឺមេឬក៏និយាយទៅកន្លែងគេមានកន្លែងដេកសិនជាអីមកអែមតែខ្ញុំវាអត់ចេះនៅឆ្ងាយទេតែដល់យើងចូលធ្វើទាហាននេះគឺចង់យើងត្រូវទៅយើងមិនចិត្តទេបងប្អូនគឺឆ្ងាយបាទគឺក៏ដល់មិនជ័យគឺយើងដឹងស្រាប់អីពីផ្ទះយើងទៅអីយើងក៏និយាយបានមកលេងផ្ទះដែរហើយមកមួយថ្ងៃនេះអត់មានបានតាណាតាណីបាទនិយាយទៅដើរមកប្រហែលថ្ងៃដើរច្រាំងស្រាលដល់ប្រហែលថ្ងៃហ្មងគឺអត់មានបានជួយព្យួរអូតែគោលបំណងគឺថាមកជួយព្យួរគាត់បាទតែដល់មកជាក់ស្ដែងគឺយើងអត់មានបានជួយទេចង់អធិស្ឋានបងប្អូនអរគ្នាមែនទេយើងញៀតវារឿងច្រើនដល់តែចឹងវារៀងមកមេបើអញ្ចឹងចាំតាមដានវីដេអូទាំងអស់គ្នាខ្ញុំនឹងអាប់ដេតនៅក្នុងវីដេអូនេះសកម្មភាពទាំងប្រហែលគឺខ្ញុំនឹងដាក់បញ្ចូលក្នុងវីដេអូនោះបាទបើលើគឺយើងមកចងំដេកមកផ្ទុះសិនណាហើយត្រៀមយកកម្លាំងឡើងទៅផ្ទះនេះស្អែកច្រឡំទៅផ្ទះទៅអណ្ដរមានជ័យបាទកុំព្យូទ័របើថាយកកុំព្យូទ័រខ្ញុំទៅចុចលេងនៅដែរគាត់វានៅវាអត់ភ្លើងមកបែកខ្ញុំចាំឲ្យចង់គឺយើងទុកផ្ទះនៅក្នុងសារអត់ភ្លើងមានតែភ្លើងព្រះអាទិត្យអញ្ចឹងវាអត់មានអីសារបាទបន្ទាប់ពីយើងដេកបាន1ម៉ោង2ម៉ោង3ម៉ោងដល់យើងរៀបចំចាប់ដើមចេញទៅអញ្ចឹងណាបាទឥឡូវខ្ញុំទៅងូតទឹកសិន Let's go បាទបន្ទាប់ពីយើងមកបាន4-5ថ្ងៃហ្នឹងបាទហើយយើងក៏ដល់ថ្ងៃទៅវិញដែរចឹងហើយឥឡូវនេះខ្ញុំប្រហែលជាចេញទៅម៉ោង6ជាងឯទីទួយអត់ដឹងថាដល់នោះម៉ោងប៉ុន្មានទេតែខ្ញុំជិះទៅតែឯងអាចនឹងវាលឿនអត់យូរបានមួយថ្ងៃហ្នឹងដីមកជាអាមទៅលើខុសបាទឥឡូវគឺខ្ញុំមកលាយាយតារបស់ខ្ញុំអញ្ចឹងណាឥឡូវបន្ទាប់ពីខ្ញុំលាគាត់ហើយខ្ញុំរៀបចំចេញទៅមកអញ្ចឹងបាទឥឡូវគឺមកដល់ម្ដងហើយបាទហើយនេះភ្នំរាជកោបាទឥឡូវជិតដល់កំពង់ឆ្នាំងបាទឥឡូវបងឡាយទឹកមួយបាទបន្ទាប់ពីយើងបងឡាយទឹកហើយមកបន្ទោះឥឡូវយើងនឹងរៀបចំឆ្ពោះទៅមុខទៀតបាទ
ជាងទៅឥឡូវមកដល់ហើយសម្រាប់រកហូបបន្តិចសិនចឹងបាទបន្ទាប់ពីជិះមកច្រើនគីឡូដែរបាទហើយឥឡូវហ្នឹងគឺយើងចូលសម្រាប់នៅការ៉ាសាំងតេឡានៅខួបសកលប្រហែលជា15គីឡូបាទចូលសម្រាប់ផឹកកាហ្វេផឹកអីសិនអញ្ចឹងណាហើយចាំយើងបន្តដំណើរទៅមុខទៀតបាទដោយសារតែម៉ាស៊ីនកាហ្វេខូចបាទយ៉ាងហីដាក់បាកាសបណ្ដោយបាកាសតិចចិត្តមើលសិនណាកែវលយបាទកែវក៏អែមជាតិបាទបើឡើយគឺយើងរៀបចំធ្វើដំណើរទៅទៀតបាទឥឡូវគឺខ្ញុំមកដល់ថ្មពួកហើយឥឡូវចូលហូបមីហឹលមួយសិនហើយប្រហែលជាត្រង់កន្លះម៉ោងទៅដល់កន្លែងខ្ញុំស្នាក់នៅបាទឥឡូវគឺដល់ផ្លូវចូលទៅកន្លែងខ្ញុំស្នាក់នៅហើយប្រហែលជាខ្ទង់10នាទីជាងទៀតបាទគឺដល់កន្លែងខ្ញុំស្នាក់នៅហើយបាទសូមអរគុណសម្រាប់ការទស្សនាបាទឥឡូវនិយាយទៅមកដល់មកផ្ទុះបាទដោយសារតែឡាយរវល់កាត់វីដេអូហើយទើបកាត់ឲ្យមិញតិចទៀតខ្ញុំនឹងផុសឲ្យបងប្អូនគ្នាមើលវាសកម្មភាពខ្ញុំមកពីស្ពឺអញ្ចឹងហើយថ្ងៃរៀបលិចគឺស្អាតខ្លាំងមែនតើឡើងក៏ហមឆ្អិនឆ្អៅបាទអរគុណសម្រាប់ការទស្សនា